បាទសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលកំពុងទៅទស្សនាវីដេអូរបស់ខ្ញុំជួបជាមួយខ្ញុំម្ដងទៀតហើយនៅក្នុងថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយទៀតដើម្បីចែករំលែកទៅដល់បងប្អូនទាំងអស់គ្នានោះគឺការបង្កើតក្រុមនៅក្នុង Messenger ក្រុមមេសសេនជឺនៅក្នុង Facebook នៅពេលនោះបងប្អូននឹងឃើញសញ្ញាបិចមួយនៅលើខាងជ្រុងនៃជ្រុងនៃខាងលើនៃទូរស័ព្ទដៃរបស់បងប្អូនបងប្អូនគ្រាន់តែចុចទៅលើបិចនោះទៅពេលដែលបងប្អូនឃើញរបៀបនេះបងប្អូនចុចយកពាក្យថា create a new group បន្ទាប់មកទៀតវានឹងបង្ហាញផ្ទាំងឈ្មោះ មិត្តភក្តិរបស់យើងដែលមាននៅក្នុង ត្រង់កន្លែងនេះបងប្អូនដាក់ឈ្មោះគ្រប់របស់បងប្អូនដើម្បីជាការស្រួលសម្គាល់ឬក៏ស្រួលរកខ្ញុំដាក់ថា my family okay បន្តមកខ្ញុំចុចពាក្យ create ខាងលើ រួចរាល់ជាការស្រេច ឥឡូវនេះខ្ញុំបានក្រុមថ្មីមួយហើយនៅក្នុង Messenger របស់ Facebook យើងអាចទំនាក់ទំនងគ្នាតាមរយៈក្រុមនេះដើម្បីបង្កភាពងាយស្រួលក្នុងការទំនាក់ទំនងមនុស្សជាក្រុមអរគុណសម្រាប់បងប្អូនទស្សនាបើសិនជាចូលចិត្តវីដេអូរបស់ខ្ញុំសូមចុចចុច Like និង Subscribe វីដេអូរបស់ខ្ញុំផងសូមអរគុណ